ហ្នឹងហើយបង្ហាញជូនបងប្អូនយើងមើលបន្តិចមីងដាក់ចំថ្ងៃហ្នឹងមីង នេះ នេះបងប្អូននេះអូមើលឃើញទៀតច្បាស់មែនតើបងប្អូនអើយហ្នឹងហើយភ្នែកគាត់វៃមែនតើហើយដល់មីងចេះបៀមដែរមីងចេះបៀមត្បូងដែរ ចេះតែប៉ុន្តែលោកអត់ថ្មិញអត់ហ៊ានបៀមអាចជុះបាត់ បាទជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះបងប្អូនបានចុះមកដល់កន្លែងអ្នកមីងហើយនឹងក្មួយប្រុសគាត់បានរែងត្បូងពីអ្នកចៅហើយនឹងយាយអញ្ចឹងហ៎ ចា ហើយថ្ងៃនេះថ្ងៃថ្ងៃពុធទី6បងប្អូនខែ5ហើយបងប្អូនបានចុះមកដល់កន្លែងគាត់បានត្បូងគេមីង បងក្រហម ក្រហមអត់ក្មួយសុំមើលតិចមកមីងណៃក្មួយចុះមកដល់កន្លែងនេះអត់ក្មួយអើមើលពីលើមកឃើញអ្នកមីងអត់លើអិនពីអ្នកចៅហ្នឹងហើយឥឡូវនេះណោះចាក់លើបាតដៃក្មួយទីមកក្មួយបង្ហាញជូនបងប្អូនអរគ្នាមើលបន្តិចហ្នឹងហើយហ្នឹងហើយបងប្អូនតាមដានមើលទាំងអស់គ្នាមកណាហ្នឹងហើយបងប្អូនអើយចុះធ្លាក់ធ្លាក់ចូលក្នុងមួយបាត់ហើយមីងធ្លាក់មិញ តង ធ្លាក់កតិចមកកតិចបាត់ហើយមីងចូលក្នុងមិញ នេះតងអាពីរនេះត្បូងពីរនេះត្បូង នេះបងប្អូនគាត់បានត្បូងហ្នឹងហើយគាត់បានអូអាក្រមតង ទទឹមពីពីកតិចបងប្អូននេះស្អាតស្អាតណាស់បងប្អូនអើយនេះនឹងមីងសុំកាន់សិនមីងសុំក្មួយសុំចាប់ឲ្យបងប្អូនអរគ្នាមើលបន្តិចអោកតិចនេះស្អាតណាស់មីងអូស្អាតណាស់បងប្អូនអើយមកកតិចនេះស្អាតមែនទែននេះតែរៀងទូចហើយនៅមីងរែកបានយូរណាស់មីង រែងបាន2 3ថ្ងៃដែរ អញ្ចឹង ហើយពីអ្នកចៅ ចា ហើយចុះអូនចេះរែងដែរបាទចេះ ទៅរៀនមកទៅរៀនណាបួល អូ យាយមករែងត្បូង អូតនេហើយចេញពីរៀនមកប្រមូលយាយពីអ្នកយាយមកមករែងត្បូងទៅ ចា ថ្ងៃនេះបងអូនសូមបង្ហាញជូនបងប្អូនគ្នាមើលកន្លែងគាត់រែងហ្នឹងបងប្អូននេះតែពីរនាក់ចៅនិយាយថាចេះរែងស្គាល់ត្បូងច្បាស់អត់អូនច្បាស់ប្រយ័ត្នប្រយ័ត្នអត់អត់ស្គាល់ត្បូងយកត្បូងចោលមកទេអូន លើកឲ្យបងប្អូនហ្នឹងឲ្យឆ្លាតមែនទែនហ្នឹងហើយចុះជួបអ្នកមីងហើយអ្នកមីងគាត់បានត្បូងពីរកតិចនេះត្បូងក្រហមទាំងពីរកតិចនេះបងប្អូននេះកតិចនេះធំដែរប៉ុន្តែវាជាប់ស្រាយខ្លាំងហ្នឹងហើយ វាបែកគេហៅបងអឺ ឆាំង បងឆាំង ជាប់ឆាំងជាប់ស្នាមស្រាយយើងទៅបងប្អូនហ្នឹងហើយហើយនេះក្រហមមកកតិចទៀតនេះទូចប៉ុន្តែស្អាតណាស់បងប្អូននេះស្អាតមែនទែនតែទូចហើយនេះមីងក្មួយស៊ូទីនេះមីងកាលពីមុនមកអ្នកមីងធ្លាប់រែងបានត្បូងក្របធំនេះមីង ធ្លាប់រែងបាន2ក្រាត់ 2ក្រាន់ 2ក្រាត់បងក្រហម រែងបានយូរណាស់មីង យូរហើយតាំងមុនតាំងណានអូនតាក់ណា អូតាំងពីជំនាន់អ៊ុនតាក់មក ចា ក៏អត់ដែររែងបានត្បូងខៀវបានអីទេមីង បងខៀវក៏ធ្លាប់បាន កាលពីមុនចូលឆ្នាំខ្ញុំរែងបានបងខៀវមកក្រាត់20លក់បាន អូធ្លាប់រែងបាន1ក្រាត់20កាលមុនចូលឆ្នាំបងប្អូនតែបងប្អូនអត់បានចុះជួបគាត់ទេនិយាយរួមទៅលើកទី1បងប្អូនណាមុនទៅជួបអ្នកមីងហ្នឹងហើយហើយហើយអ្នកមីងហើយពេលតនេតនេចុះមករែងទៅ ចា ប្រយ័ត្នបានធំហ៎មីងបានធំហៅហៅក្មួយមកទិញផងចាំក្មួយឲ្យលេខទូរស័ព្ទហ្នឹងហើយ វាត្បូងមួយងាវាបើបានធំទៅវាងាប់បើបានទូចទូចចឹងទៅវាវាទឹកវាល្អវាទូចបាទធំវាងាប់អីចឹង បាទនេះក៏ដូចបានត្បូងក្រហមបងប្អូននេះក្រហមក្រមនេះស្អាតណាស់បងប្អូនអើយវាតែទូចនេះក្រហមយើងបើសិនជាចេញមកទឹកចេះវិញមីងបើសិនជាធំវិញ ធំ 10ក្រាត់អីយ៉ាងណាណាមីងណា ចាថ្លៃបើឡូឡូត្បូងថ្លៃមែនតើអាក្រហមអាទឹករ កអត់បានដោយសាររកអត់បានបងប្អូនហ្នឹងហើយបងបងដឹងហើយបងណាបងអូនចង់មកទិញនេះចង់បានត្បូងក្របធំយកមកជូនបងប្អូនអរគ្នាប្រើប្រាស់តែទិញអត់បាននេះស្កាត់មកជួបគាត់ហ្នឹងហើយនេះនៅកដាលទឹកតែអ្នកមីងប្រយ័ត្នផងណាមីងណាបើសិនជាទឹកជន់អីមីងមីងមើលអត់ស្អាតមើលផង ថា ហ្នឹងហើយ ឃើញអាងឹតនៅលើឆាប់ឡើង ហ្នឹងហើយបងប្អូនណាហ្នឹងហើយគាត់រែងត្បូងនេះគឺប្រយ័ត្នមែនតែនពេលដែលមីងងឹតខាងលើហើយគាត់នាំគ្នាឡើងច្រៀង ឡើងលឿនណាស់ទឹក ហើយអ្នកមីងធ្លាប់ធ្លាប់រែងត្បូងធ្លាប់ទឹកជន់មកអ្នកមីងដឹងខ្លួនអត់ដឹងខ្លួនដែរ អត់ទេកាលណាឃើញទឹកទឹកស្រុកនេះថាឃើញខ្មៅប្រហែលជាប៉ុនវាយូរដែរគាត់ថាមេងឹតមកចឹងទៅ បាទ យើងម៉ោងដូចថាថ្ងៃម៉ោង2ម៉ោង3អីចឹងមកដល់ហើយ អូខែភាសាពិបាកដែរប៉ុន្តែឥឡូវទៅខែប្រាំងហ្នឹងមិញមិនតែទឹកនៅជន់ខ្លះខ្លះហើយណា ខែ ប្រាំង ហ្នឹងហើយ ឲ្យតែទឹកឲ្យតែមេឃ ភ្លៀងហ្នឹង លើភ្នំឲ្យតែភ្លៀងលើភ្នំនឹងមកដល់ បាទ ទឹក បាទ លឿន មិញបាទហើយនៅមិញនិយាយថានៅមិញចុះតាមស្មានណាមក ទឹកចុះមកមិញហូបបាយហើយចៅមកពីរៀន ដែលរួមទៅអ្នកសម័យមុនគាត់រកត្បូងច្រើនណាស់មិញហ៎ ចា ទៀងបានថាបានរងថ្ងៃដែរគាត់ថាគ្នាចំណាប់ពី3ខែអីមិនតាន់ជួបមួយតែជួបមួយគ្រប់ទឹកអីចឹងណា ជួបមួយទៅបានលុយក្រាស់ក្រាល រំតែគ្នាបានមួយប៉ុនវាមិនអត់សោះហើយវាបានកតិចទូទូចអីចឹងប៉ុន បាទ បងតែចេញប៉ុនប៉ុណ្ណេះហើយ នេះបងប្អូននេះចេញមក ក៏ដែរ ត្បូងវាអត់សូវស្អាតនេះមកគ្រាប់វាអត់សូវជាស្អាតក៏លក់បានថ្លៃដែរបងប្អូនណាហ្នឹង ចា ហើយនេះមកស្អាតដល់បងប្អូនអត់មានស្នាមស្រាយអីបន្តិចទេបងណាហ្នឹងហើយតែមកគ្រាប់នោះជាប់នេះនឹងមីងកាន់នឹងមីងនេះគាត់គាត់កាន់ត្បូងមើលតំណងហ៎បងប្អូនណាហ្នឹងហើយគាត់មើលចំថ្ងៃមើលនឹងមីងកាន់ទីមើលមីងហ្នឹងហើយបង្ហាញជូនបងប្អូនយើងមើលបន្តិចមីងដាក់ចំថ្ងៃមើលមីង នេះ នេះបងប្អូននេះ អានេះ គាត់ ពោ អតីតអឺយើងរួមទៅគាត់ពីមុនប្តីគាត់ធ្លាប់ទិញត្បូងហ្នឹងហើយតែឥឡូវគាត់ អានេះពោស្វាយភ្លើង ស្វាយភ្លើងស្វាយភ្លើងពិសេសហ្នឹងមីងហ្នឹងហើយនេះស្អាតដល់បងប្អូនអើយនេះមកគ្រាប់នេះអាយ៉ាធ្លាក់ចូលកញ្ច្រៃមកដែរអូមើលឃើញទៀតច្បាស់មែនតើបងប្អូនអើយហ្នឹងហើយភ្នែកគាត់វៃមែនតើហើយដល់មីងចេះបៀមដែរមីងចេះបៀមត្បូងដែរ ចេះតែប៉ុន្តែលោកអត់ថ្មិញអត់ហ៊ានបៀម អាចជុះបាត់តែអស់ថ្មិញ ហ្នឹងហើយ ពីមុនបានថ្មិញទុកបានមកទុកក្នុងមាត់ហ្នឹងឯង អូយើងបៀមត្បូងតើមានថ្មិញដែរមីងណា ចាបើអត់ថ្មិញទៅក្លៀវលិចក្លៀវជ្រុះបាត់ហ្នឹង ហ្នឹងហើយតែបងប្អូនហ្នឹងហើយទៅមិនដឹងគេថាបើអត់មានថ្មិញទេបៀមអត់កើតទេខ្លាចជ្រុះបាត់ចូលក្នុងពោះបាត់ហ្នឹងហើយលេបទៅបាត់យើងមានថ្មិញទប់ហ្នឹងមីងហ៎ ចាមានថ្មិញទៅ បាទហ្នឹងហើយអញ្ចឹងអរគុណច្រើនណាស់ណាមីងណាដែលបានបានផ្សព្វផ្សាយត្បូងខ្មែរយើងផ្ញើជូនបងប្អូនអរគ្នាទស្សនាមើលមកណានេះវីដេអូនេះគឺថ្ងៃនេះបងអូនចង់មកទិញអរគុណច្រើនណាមីងហ្នឹងហើយសុខសប្បាយណាមីងណាហ្នឹងហើយជូនពរណាមីងឲ្យបានត្បូង ចា បាទ។